បែរចេះមកថៃ ហើយក្បាលទៅត្រូវនឹងអីហ្នឹងមកដួលម៉ូតូមែន អូយដួលតោក្បាលកន្លែងណាអញ្ចឹងអញតកែសម្ផស្សដឹងអីចុះ កែសុភអីអាហេងវាយបែកក្បាលទៅដឹង អូយអាហេងណាវាយឈ្នះអញហើយមើលនេះឃើញទេអូយអញចាក់មុខវីយូដឹងទេ គ្មានតែឃើញវីអីផង ស្អីវិញចុះ ឃើញគុយហ្នឹង អូយអញប៊ូលីបែបគេថាតណអើយប្រហែលជាមួយខែវិញចាប់ដើមមុខនឹងវារៀបវិញហើយវាចេញតម្រង់មកអូយអាចមើលអាចប្រាប់ឯងហើយឃើញពេជ្រមិនទាន់ឆ្នៃទេអាចមើលតែឆ្នៃហើយអញប្រាប់ណាហឹមប្រុសខ្មែរទៅថាមើលមុខអញណូសេរីកកណ្ដោយ សរោមមកព្រមកោចេញឯង អូយអញទាន់ចម្រុះថ្ងៃយកនេះមកលាបក្រែមឲ្យ អូយស្រែមានរោងឃ្លៀងវែងម៉េះបើមកនេះ អូយអញស្អប់ណាស់រាល់ថ្ងៃគេប៊ូលីអញតែរោងឃ្លៀកហ្នឹងហ្មងកោនអាហ្នឹងឲ្យមើលហ្មង អូយ នេះផ្ដៅណាស់អញដូចបាយពុះនិយាយមែនមិនទៅនៅមួយប្រុសប្រុសមិននៅជាមួយអញហ្នឹងហ៎អាហូបយ៉ាងហ្នឹង បើខ្លួនឯងប្រុសហ្នឹង ឈប់អានេះអស់សក់ឥឡូវហើយអញលីសាលីសា ចាចា ហើយហ្នឹងមិនបានគេវាយបែកក្បាលទៀតអី អូយបែកក្បាលក្បាលហែងអីណែអញកែសម្ផស្សវើយណ៎អញពីអ្នកចែនាំគ្នាកែសម្ផស្សដើម្បីបានមុខវី ខំម៉ែណាយក ណែគ្មានអ្នកណាយកទេគឺអត្រាយកយល់ទេអត្រាស្រឡាញ់អញបានអត្រាឲ្យអញនឹងតកែមុខរបៀបវីវីអញ្ចឹងយល់ទេ គេស្រឡាញ់លុយទៅដឹង ណែគេអត់មានស្រឡាញ់លុយទេអញប្រាប់គេស្រឡាញ់អញចិត្តនឹងចិត្តយល់ទេ ត្រូវគេស្រឡាញ់យើងចិត្តចិត្ត ហើយចែហើយខ្ញុំមកធ្វើអី នេះជួយមើលថែមក្រែមតិចមើល ហើយចែអញធ្វើអី រវល់កោរោមឃ្លៀកនេះឲ្យមើល អូយកខិចយ៉ាចែ អូយខិចអីបើទុកនៅរឹតតែគេខិចគេប៊ូលីយើងទៀតហ៎ ថែមក្រែមមែន អើ ហើយផាត់មុខអស់អាលីងហើយតើអី ហាត់ហើយអស់ហើយ អូមក មកដល់ហើយប៊ូលីយើងរហូតឯងប៉ុន្តែពួកហ្នឹងមិនដែលជៀសហាងយើងផុតទេពួកអីសាឡនយើងនេះគឺ VIP ជាងគេល្បីហ្មងមកឈប់វ៉ាហ្នឹងហ៎ មែនតាអុយគេស្អីគេហ្នឹងមកឈុតហ្នឹង អូឈុត PSP អូហើយទិញឯណាគេ បញ្ញាចាឯងពីរនាក់ហ្នឹងឃើញមុខចាឯងឡើងមុនឡើងជាំឡើងខ្មៅសំខាន់អត់ភ្លឺថ្លាទៀត អឺហើយអាហ្នឹងយើងប្រើទៅគឺវាស្អាតភ្លឺថ្លាមែន ហ្នឹងហើយសម្រាប់អ្នកមុខមុនមុខប្រេងជាពិសេសហ៎បងសម្រាប់អ្នកដែលមានមុនធំធំអីហ្នឹងគឺគាស់ចេញមកតែម្ដងពេលដែលយើងប្រើប្រាស់ហ៎ អូពេលដែលយើងប្រើឈុត TFP នេះហើយគឺថាស្អាតហ្មងហ៎ ហ្នឹងហើយ ស្អាតមុខស្អាតដូចឯងចឹងមែន ហ្នឹងហើយ អូយ អ្នកមុខប្រេងក៏ប្រើបានដែរ មុខខ្លាញ់មែនអូមុខខ្លាញ់មុខស្ងួតអីក៏ប្រើបានដែរណោះ ត្រូវហើយ អូណោះអរគុណហើយចឹងណាចាំមើលវិធីប្រើចាំមើលយើងមើលតាមហ្នឹងទៀតអត់អីទេ អូយស្រួលប្រើប្រើទៅនឹងតែស្បែកមុខម៉ត់ភ្លឺថ្លាហ្មង អូ OK សំខាន់គឺស្បែកមុខស្អាតមិនមែនមុខកទឹកកទឹងអញ្ចឹងទេ អរគុណច្រើនណា ឥឡូវទៅវិញហើយ bye bye ចាមិនម៉េចយើងប្រើឈុតដែលគេឲ្យនេះទៅឃើញគេផ្សាយតាម Facebook ហ្នឹងល្អប្រើហ៎ ប្រើពីរនាក់ទៅពួកអីមុខយើងទាំងពីរនាក់នេះហ៎ចូលលក្ខណៈចង់រត់ចោលអាយុហើយ អូមែនតាយើងប្រើទៅដល់ក្មេងជាងវ័យហ្នឹងណោះ អូ អូយមួយមកទៀតអីចា មកចោលមក អូយមិញស្មានខ្មៅម៉ាមីតា អូយអញ អូយ យូរទៅមកភ្ញាក់ស្រីស្រីគ្នាឯង មែនតា ជាងក្លនមែន អើ អូយស្អីស្អីគ្នាឯង ថៃចុះ អូណមកហូមធុងហ៎ អូយមកប៊ូលីទាំងទៀត អូនេះទៀតឯងកោឲ្យមើលបណ្ដោយ កោឲ្យមើលបណ្ដោយ ថាស្ដែងស្ដែងចឹងបណ្ដោយ អញសប់ណាស់ អញ ស្លាប់គ្នាឯងនេះពូលី បើប្រុសអញអត់ថាទេនេះនេះស្រីហ៎ អូយ មកចាឯងចាប់ទាញមកអង្គុយមក ហើយសួរសិនក្បាលហុំស្អីគេកាត់អី អើយគេកែសម្ផស្ស កែសម្ផស្ស អើ កែបែបម៉េចចង់ឲ្យស្អាតម៉េច កែគេចង់បានមុខវី អូមុខវីថាដូចអត់មានចេញវីចេញអូទាំងពីរនេះ ពុតឡូវ ញងមកហើយអញខឺតណាស់ខឺតណាស់ អូអូយសើ អើវាត្រូវតែសើយព្រោះអីបុកជាមួយនឹងដើមទ្រូងអីវាធំ អូយតាមធុងធំស្អីចាំជំនីឲ្យសັບនេះ អូយ មិនធ្វើបាបធ្វើមិនប៊ូលីលីសាអញចឹង អូយលីសាណា អើ អូយមើលមកអាដុំគុកឆ្នាំ អូយចា នេះឡើយអញ តាលុ មកកែងឡើយ អូស្អីស្អីទេសាច់ដុំដល់ប្រប៉ិនប៉ុណ្ណានេះកែងសិតកែងបអីណានេះ ឥឡូវមកធ្វើអីមកណាស៊ីមក ហាត់មកធ្វើសាក់ មកងើបមកងើប ងើបមែន បងធ្វើសក់មែន ចា បែអឺដោះអាមក បានហើយ ដោះអាធ្វើចា ធ្វើអី ខេងខេង ខ្ញុំនឹងធ្វើអីគួយមក ធ្វើវិញអញ្ចឹង ខេងផាត់មុខធ្វើសាក់គេផាត់មកមិនត្រូវដល់អាវ អើមិនត្រូវបោះអាវ ច្រឡំចា ច្រឡំបាត់ហើយច្រ ច្រឡំនឹងម៉ាសាអញធ្លាប់អាចចាំដៃនៅកន្លែងម៉ាសាដល់ពេលដល់អើចែទៅមកផ្លាស់ប្ដូរអាជីវកម្មចែអាជីពជាអ្នកសាឡនវិញហ៎ ចង់សាយអាហេងឡើងឲ្យលុយយ៉ាងមកបដូរអាជីពហ្នឹង អូយ sorry ហើយឯណាមក បាទចា យក make up មក make up ហ៎អូយចាខ្ញុំដូចអត់មានអារម្មណ៍ធ្វើការសោះ អាបើអត់មានអារម្មណ៍អញក៏គ្មានដែរឥឡូវឲ្យគេទៅវិញទៅអូនឯងទៅវិញសិនទៅ មិនទេមិនទៅវិញ ពួកអីពេទ្យ doctor គេឲ្យចាយពីអ្នកនោះតហ្មងអត់ឲ្យធ្វើការអីសម្រាប់មួយអាទិត្យបាទធ្វើការវិញបាន អូយហើយចឹងខ្ញុំត្រូវធ្វើម៉េចទេបើមុខខ្ញុំឥឡូវឡើងមុនខ្លាំងធំធំហ្នឹងនេះបើខ្ញុំត្រូវតែ make up បិទបាំងណា អូយចេះទៅចានេះណែអូនឯងប្រើជាមួយនឹងនេះឈុត TFP គេទៅ គឺធានាថាល្អហ្មងដោយសារអីពេលដែលអូនឯងហ្នឹងមានមុនធំធំកប់នៅជ្រៅជ្រៅអីពេលដែលយើងប្រើជាមួយនឹងឈុតហ្នឹងហើយគឺថាវាគាស់ចេញមកហ្មងនិយាយទៅធ្វើមុខ smooth ហ្មង អូឡយម៉េច នេះល្បីហ៎ អូយរត់ទៅទិញមួយឈុតដែរចឹង តែឈុតប្រើទៅ ចា OK ចឹងផាត់មកកើតទេម៉ែ ខាត់អត់កើតអត់មានអារម្មណ៍ មានអារម្មណ៍ទេ អារម្មណ៍ទៅទុកអាហេងអានេះអស់អាលីងហើយ អើវាម៉េចចុះចេះឆ្ងាយ បងប្អូនដែលគាត់មានបញ្ហាមុខឡើងមុនមុនកប់មុនរោលមុនធំធំអីគឺខ្ញុំសូមណែនាំបងប្អូនអរគ្នាឲ្យប្រើជាមួយនឹងឈុត TFP នេះទៅគឺថាធានាថាបាត់ហើយធ្វើឲ្យមុខយើងសស្អាតទៀតអញ្ចឹងរបៀបប្រើសម្រាប់អ្នកមុខស្ងួតគឺបើសិនជាបងប្អូនមានមុនកប់មុនរោលអីគឺបងប្អូនប្រើឈុត4មុខនេះទៅមានដូចជា serum foam CC ការពារកម្ដៅថ្ងៃហើយនិងម៉ាសាវហើយអ្វីដែលពិសេសនោះគឺបងប្អូនផ្អាកប្រើគ្រប់ផលិតផល5ថ្ងៃសិនចាំបងប្អូនចូលប្រើម្សៅណាហើយអំឡុងពេលផ្ដាច់ហ្នឹងគឺបងប្អូនអាចប្រើជាមួយនឹង serum ហើយ foam បានតែពីរមុខនឹងសិនទេបងប្អូនហាមប្រើអីលាយឡំឲ្យសោះហើយ5ថ្ងៃក្រោយមកគឺបងប្អូនចាំប្រើជាមួយនឹងម្សៅ foam serum 3មុខទាំងយប់ទាំងថ្ងៃមួយថ្ងៃ3ដងហើយហាមប្រើលេការពារកម្ដៅថ្ងៃប្រើម៉ាស់ផ្អាកគ្រប់ផលិតផលសិនហើយសម្រាប់ CC ការពារកម្ដៅថ្ងៃនេះវិញបើបងប្អូនទៅក្រៅចាំប្រើបើសិនជាបងប្អូនអត់បានទៅក្រៅទេកុំចាំបាច់ប្រើអីហើយយើងផ្ដោតទៅលើការព្យាបាលដោយព្យាយាមប្រើតែ serum foam ម្សៅឲ្យបានមួយថ្ងៃ3 4ដងទៅគឺថាឆាប់ឃើញផលណាបងប្អូនហើយអ្វីដែលពិសេសនោះគឺថាញ៉ាំទឹកឲ្យបានច្រើនហើយហាមញ៉ាំរបស់ផ្អាប់អញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់រកទិញផលិតផលនេះបងប្អូនអាចរកទិញបាននៅតាមទីផ្សារឬមួយក៏តាមតំណាងហើយបងប្អូនក៏អាចសាកសួរពីរបៀបប្រើនៅក្នុង page ខាងក្រោមនេះបានដែរដើម្បីប្រើប្រាស់ទៅឲ្យឆាប់ឃើញផលលឿនណាបងប្អូន។